ព្រះបាទមន្ទាតុនេះគឺគាត់កើតនៅក្នុងដើមនៃផត្តកម្មហ្នឹងដើមនៃផត្តកម្មសត្វលោកកាលនោះអាយុមួយអសង្ខៃអាយុច្រើនណាស់ញោមដើមផត្តកម្មហ្នឹងឥឡូវយើងឥឡូវនេះផត្តកម្មមែនទេញោមណាតែអត់យល់ចោះយើងហ្នឹងយើងផត្តកម្មបើផត្តកម្មហ្នឹងបានន័យថាកាប់មួយនេះផ្លែកជាងកាប់ផ្សេងផ្សេងព្រោះក្នុងផត្តកម្មនេះមានព្រះពុទ្ធត្រាស់ដល់ទៅ5អង្គកាប់មុនមុនអត់ទេព្រះពុទ្ធត្រាស់បានតែ1អង្គ1អង្គកាប់ខ្លះអត់មានព្រះពុទ្ធផងបើអានេះព្រះពុទ្ធត្រាស់ទេកាប់ខ្លះនោះចឹងផត្តកម្មយើងនេះព្រះពុទ្ធ5អង្គឥឡូវបាន4ហើយនៅសល់តែ1ទៀតទេអស់កាប់ហ្នឹងហើយបើអស់ផត្តកម្មបើអញ្ចឹងមនុស្សកាលមុនផត្តកម្មនឹងអាយុដល់ទៅ1អសង្ខៃ1អសង្ខៃសរសេរលេខ1ហើយលេខ0140មិនដឹងអានអីទេស្មាមចេះអានច្រើនច្រើនញោមច្រើនច្រើនច្រើនបើដឹងតែច្រើនហើយសម័យនោះអញ្ចឹងនិយាយពីមុនផត្តកម្មនឹងព្រះបាទមន្ទាតុលោកកើតជាបុត្ររបស់ព្រះជាមព្រះអង្គព្រះនាមថាព្រះបាទកល្យាណរាជចាំរឿងហ្នឹងតាមរឿងហ្នឹងព្រោះកាលមុនជាលឺបន្តិចបន្តិចឥឡូវអាត្មានិយាយឲ្យពុះស្ដារបន្តិចទៅជាបុត្ររបស់ព្រះបាទកល្យាណរាជហើយពេលដែលប្រសូតមកអាយុបាន80000ឆ្នាំអីអាយុច្រើនណាស់ញោម80000ឆ្នាំនៅកុមារភាពនៅឡើយបើ80000ឆ្នាំនៅរត់លេងជាមួយក្មេងក្មេងធម្មតាដូចគេដូចឯងដល់ទៅអាយុ84000ឆ្នាំពេញវ័យណែនៅជំទង់ហ่ะបបីដាតែងតាំងឲ្យឡើងជាព្រះឧបរាជសម្រាប់ព្រះនគររបស់បបីដាហ្នឹងព្រះបាទមន្ទាតុនៅធ្វើជាឧបរាជរហូតដល់ទៅ80000ឆ្នាំទៀតធ្វើឧបរាជហ្នឹងដល់ទៅ84000ឆ្នាំទៀតបានឡើងទៅជាព្រះមហាក្សត្របបីដាផ្ទេរាជឲ្យតែក្សត្រនោះមិនមែនក្សត្រធម្មតាជាព្រះមហាក្សត្រហៅតែស្ដេចចក្រពត្តិចក្រពត្តិត្រាធិរាជឬហៅតែស្ដេចចក្រអ្នកដែលបានស្ដេចចក្រនេះងាយទេបនខ្ពស់តម្រាំបានស្ដេចចក្រណាស់ញោមញាតិញោមអើយមិនធម្មតាទេស្ដេចចក្រផ្ទះដៃមរាវកែវ7ប្រការធ្លាក់ចុះមកឬត្រាប់សម្បត្តិដូចជាមាសដូចជាប្រាក់កាលណាលោកផ្ទះតដៃទេគឺធ្លាក់មកត្រឹមត្រឹមជង្គង់តែម្ដងស្ដេចចាក់ញោមមានស្ដេចផែនដីណាស្ដេចចក្រពត្តិត្រាធិរាជដែលបរិបូរទៅដោយរតនៈទាំង7សំបីតែអដ្ឋិរតនៈស្រីដែលជាប្រពន្ធហ្នឹងគឺជាស្រីកែវហ្មងបើល្អដាច់ល្អឯងប៉ុណ្្នឹងងាយរកបានទេចាំមើលថ្ងៃណាទំនេរថ្មបយលពីស្ដេចចាក់ហ្នឹងបន្តិចគេធ្វើប៉ុណ្្នឹងឯងមិនបានស្ដេចចាក់បើឥឡូវនេះរវល់ហើយ
ណាញោមណោះរវល់ទេសធរនេះដែរចាំមើលថ្ងៃណាទៅនេះទេសស្ដេចចាក់ឲ្យស្ដាប់អញ្ចឹងដល់អាសាមកធ្វើចង្ហាន់ទៀតមកណាញោមណោះឥឡូវនៅ160ជាងដល់ឲ្យចូលកងវិញចូលឆ្នាំខ្មែរហើយឡើង300ជាងវិញអ្ហាអញ្ចឹងអាសាមកមកជាទេសបដាបដើអញ្ចឹងទៅមកញឹកទេសញឹកមិនសូវមកមិនសូវទេណាញោមណោះតើឲ្យតែមកទេសមកទេសមិនទៅខ្ជិលអីគេមុនទៅស្រុកគេភូមិគេឆ្ងាយឆ្ងាយជាទៅបានចុះបើញោមមកដល់វត្តហ្នឹងគាត់តែចេញពីកុដិទេសលើសាលាឆាន់មានទៅទាស់ស្អីមែនទេញោមណោះណាញោមណោះនៅតាមពិតទៅចង់ទេសដល់យប់ហ៎បើខ្លាចញោមដាច់បាយនេះតើចឹងឥឡូវរវល់ហើយបានបញ្យលវាស្ដាយចាក់ទេនិយាយពីរឿងត្រឹមនឹងសិនចោះប្របាទមន្តធិបតុលោកជាស្ដាយចាក់ក៏ពត់ត្រាធិរាជបើនិយាយពីរតនៈរបស់លោកគឺថាសម្បើមរិទ្ធរបស់លោកចាក់របស់លោកហ្នឹងកវីមួយឆាច់បាត់ពីផែនដីក៏មានដែរចឹងលោកបើនិយាយទៅស្ដាយចាក់សម្បត្តិរបស់លោកហ្នឹងក្រាន់តែស្ដាច់នៅក្រោមអំណាចរបស់លោក 80,000 នគរញោមច្រើនណាស់តើមកផែនដីហើយបើលោកត្រួតទាំងអស់មកផែនដីហ្នឹងប៉ុន្តែមហិច្ឆតារបស់លោកមិនស្កប់មិនគ្រប់សម្បត្តិហ្នឹងមិនគ្រប់មានអាមាត្យមួយជាទីប្រឹក្សាផ្ទាល់ហើយជាអ្នកដឹងរឿងសពគ្រប់នៅក្បែរប្របាទមន្តធិបតីហ្នឹងសួរអាមាត្យមើលអាមាត្យយើងសោយរីកជាស្ដាច់នៅផែនដីនោះវាមានតែប៉ុណ្ណឹងវាដូចជាមិនឆ្អែតមិនល្អមិនគ្រប់ជុំមានឋានណាដែលវាសោយរីកទៅវាសប្បាយជាងនឹងតិចទៀតអាមាត្យរបស់ពិតព្រះអង្គឋានដែលល្អបន្តពីឋានមនុស្សមានឋានចាក់ទៅមហារាជអើអញ្ចឹងយើងចង់ទៅសោយរាជនៅនឹងម្ដងយកចាក់របស់លោកនឹងយកទៅយកទៅកវីឆាច់មកបាត់ពីនឹងទៅទៅប្រោះស្ថាននៅចាក់ទៅមហារាជស្ដេចទាំង4ក៏កោតខ្លាចជាមួយនឹងស្ដេចចាក់ដែរណាញោមប្របាទថតរដ្ឋវិរូបខៈកវេរៈនិងវរលហកៈធ្លាប់ឮឈ្មោះលោកដែរញោមអត់ដែរឮទេអូអាចារ្យបកែហៅណាឲ្យតបុនមកទាំងអស់ប្របាទថតរដ្ឋវិរូបខៈកវេរៈវរលហកៈស្ដេចទេវតាទាំង4ស្ដេចនឹងក្រាន់តែស្ដេចចាក់ប្របាទមន្តធិតុទៅដល់ទៅនាំគ្នាយកកាយយកជីទៅថ្វាយថ្វាយប្របាទមន្តធិតុព្រោះរិទ្ធរបស់លោកគឺជាស្ដេចចាក់អំណាចវាធំពេកណាញោមសូថាព្រះអង្គមានបំណងអ្វីដែលយាងមកដល់ឋានចាក់តុមហានេះប្របាទមន្តធិតុតើទេយើងចង់មកសោយរាជនៅណាឥឡូវរាជនៅឋានមនុស្សសោយអស់ទៅហើយពងត្រួតអស់ហើយបើឥឡូវចង់មកត្រួតនៅនឹងម្ដងស្ដេចទេវតាទាំង4លើករាជនឹងឲ្យទៀតញោមអញ្ចឹងបានសោយរាជចាក់តុមហាឃើញទេញោមវាសំថាឆ្អែតណាញោមមែនទេញោមណាស់ណាញោមណាស់ណាញោមណាស់
វាសំឆែតវាមិនគួរអីថាមនុស្សនៅឋានមនុស្សគាត់ថាស្ដាច់80000នគរទៅហើយត្រួតចង់បានអីក៏បានប៉ុន្តែមិនស្កប់ផ្ទះដៃមករាវស្អីក៏មកអស់ប៉ុន្តែមិនស្កប់ក៏មកចាក់តបមហានៅចាក់តបមហាគាត់ថានៅហ្នឹងអស់84000ឆ្នាំមនុស្សនៅហ្នឹងតែមិនស្កប់ទៀតសួរអាមាត្យទីប្រឹក្សាហ្នឹងទៀតមើលអាឋានណាដែលវាលោយជាងអាចារ្យតំហាហ្នឹងគេទេញោមឋានណាវាលោយជាងហ្នឹងទៀតអាមាត្យទៅបើពិសេសថ្លៃថ្លាចារ្យតំហានេះគ្រាន់បើជាងឋានមនុស្សតែបន្តិចទេគួរសមជាងបន្តិចទេមួយយប់មួយថ្ងៃបោះចារ្យតំហាស្មើតែ50ឆ្នាំឋានមនុស្សហ្នឹងអញ្ចឹងវាដូចតែលោយជាងបន្តិចទេมันគួសមមិនប៉ុន្តែបើចង់ឲ្យអស់ចាគឺឋានតាវតឹងហ្នឹងហ្មងអញ្ចឹងយើងទៅសោយរាជតាវតឹងទៀតកវីចាក់ហ្នឹងឆាច់ទៅប្រាច់បាត់ទៅបដោះស្ថាននៅតាវតឹងហ្នឹងខ្ញុំរិទ្ធបរិទ្ធសកាទេវរាជដែលយើងហៅថាប្រអិនហ្នឹងនៅតាវតឹងប្រអិននោះអត់នៅណាទេប្រអិននៅតាវតឹងណាញោមញោមញោមប្រអិនណានៅតាវតឹងណាតិចតោប្រអិននៅណាខោហើយតោនៅតាវតឹងនៅរាល់ថ្ងៃហ្នឹងបើប្រអិនឃើញស្ដេចចាក់ទៅក៏នាំគ្នាហែហោមមកបើហែហោមមកមកថ្វាយសួរបើពិតព្រះអង្គតើព្រះអង្គយាងទៅណាបានជាមកដល់ទីនេះបបាទមន្ធាតុថាយើងមកសោយរាជនៅឋានមនុស្សសោយរាជនៅចាក់តមហាឥឡូវអត់ឆែតចង់មកសុំសោយរាជនៅនេះឃើញទេញាតិញោមអញ្ចឹងសកទេវរាជនឹងប្រអិនហ្នឹងមិនមែនឲ្យទាំងអស់ទេប្រអិនឲ្យពាក់កដាលទេអញ្ចឹងចែករាជឲ្យពាក់កដាលញាតិញោមអាពាក់កដាលហើយអាតមូលខុសគ្នាណាញោមខុសខុសខុសទេខុសណាអត់ទីហោតាផ្ទះគេឲ្យប៉ិនសាលាឆាន់ហ្នឹងឲ្យញោមហើយបន្ទប់មានស្អីស្អីមានមកចប់ប៉ិនគេថាហ្នឹងមិនមែនញោមអ្នកឯងទេមាន2នាក់ម្ចាស់នៅម្នាក់មកចំហៀងនៅតែមិនស្កប់បើសិនឲ្យទាំងអស់ល្អហ្មងណាញោមណាអញ្ចឹងគាត់នឹងដូចគ្នាចឹងបបាទមន្តធិតុដូចគ្នាចឹងនៅរហូតដល់អស់ប្រអិនប្រអិនអស់បុនប្រអិនឡើងប្រអិនមួយទៀតអស់ប្រអិនឡើងប្រអិនមួយទៀតអស់ប្រអិនឡើងប្រអិនមួយទៀតតែទេមកបើតាម៉ាក់ម៉ាក់នេះអញគ្មានបានតែមូលទេគិតយកអំណាចនេះសម្លាប់ប្រអិនចោលដើម្បីឡើងរីកយកតែឯងតែម្ដងកាន់តែគិតតែប៉ុណ្ណឹងវ័យរបស់លោកដល់ពេលបដហើយអាយុមកសងខៃនោះដល់អាយុបាត់វ័យវចាស់ចេះចង់បានភ្លេចមើលសក់ស្កូវដូចយើងសពថ្ងៃអញ្ចឹងចេះប្រមូលភ្លេចមើលជង្គង់អន់ភ្លេចមើលចង្កេះយ៉ាប់ភ្លេចមើលអាស្បែកនោះវាអន់ភ្លេចមើលអាជ្រីវជ្រួញនោះចេះប្រមូលបានភ្លេចបបាត់មន្តាតុលោកភ្លេចតែភ្លេចអាត្រង់ហ្នឹងក្រណែកើតកំណត់មួយនឹងសម្លាប់ប្រអិនចោលដើម្បីឡើងរីក
យកក្តាប់ក្តាប់ឋានតាវតឹងទាំងមូលស្រាប់ដល់ពេលវ័យចាស់បាត់តើល្វ័យចាស់ត្រុតត្រោមគាត់ថាប៉ុណ្ណឹងជាយត់ពីមនុស្សពីទេវតាមកផ្លែតបងអស់អស់អាយុអស់អាយុក្នុងអត្តភាពជាមនុស្សខ្ញុំបានន័យថារិទ្ធនឹងបន្តទៀតលែងបានហើយផុតហើយផុតអាយុបាត់ហើយមកនៅមុខព្រះនគរនៅសួនហ្នឹងអាមាត្យអបរាជសេនាបតីមនុស្សម្នាឃើញអូបរិជាយើងយាងត្រឡប់មកវិញហើយក្រៀបចំអាសនៈលើកុំរួចដើរខ្លួនឯងក៏មិនកើអញ្ចឹងទៅដល់ពេលបរិជាដែលលោកពងសៅរាជបតរនោះឃើញប្របាទបន្ទាតុមកឲ្យសេនាកាមាចាត់ចែងអាសនៈអីត្រឹមត្រូវលើព្រះអង្គទៅផ្ទុំលើអាសនៈហ្នឹងប្របាទបន្ទាតុថានេះកុំយកយើងចូលវាំងនៅហ្នឹងសិនហើយទៅមួយទេចាប់ដើមយ៉ាប់យ៉ាងនេះអូនឹងយ៉ាប់ហើយឲ្យបរិជាក្នុងកាលនោះទៅហៅមនុស្សម្នាក្នុងវាំងចេញមកអស់មកហៅមកហៅអាណាបជានារីចេញមកអស់មកចឹងក៏ទូមស្គរប៉ៅកងដើរហៅប្រមូលមនុស្សមកថាប្របាទមន្តាតុត្រឡប់មកវិញហើយមកដល់ឋានមនុស្សយើងវិញហើយតើមកជុំគ្នាប្របាទមន្តាតុលោកថាយើងជាស្ដេចចាស់អាយុរបស់យើងមួយអសង្ខៃឥឡូវនេះបុណ្យរបស់យើងដល់ពេលអស់ហើយវិញរបស់យើងដល់ពេលទីបញ្ចប់ហើយយើងចង់ប្រាប់ទៅដល់ស្ដេចទាំងអស់ដែលសោយរាជបន្តថាមហិច្ឆតារបស់យើងគ្មានទីបំផុតឡើយឃើញទេលោកផ្ដាំអញ្ចឹងអញ្ចឹងកុំចង់បានខ្លាំងពេកអត់មានទីបំផុតឡើយខថាតែប៉ុណ្្នឹងក៏សោយទីមង្គតទៅឃើញទេញាតិញោមផ្ដាំតែប៉ុណ្្នឹងផ្ដាំប្រែថាកុំចង់បានពេកចឹងបានន័យថាបើនិយាយពីប្របាទមន្តាតុលោកចង់បានឆ្អែតហើយមែនទេញោមណាញោមណាសំណួរសួរថាចុះប្របាទមន្តាតុធ្វើបុណ្យអីបានខ្លាំងម្ល៉េះមហិទ្ធិឫទ្ធិដែលសម្បើមម្ល៉េះចម្លើយឆ្លើយថារត់ថយក្រោយពីផតកាប់យើងនេះទៅរហូតដល់កាប់ទី91បាទកាលនោះក្នុងសម័យពុទ្ធពនាមវិបស្សី91កាប់មុននោះញាណិយមពុទ្ធពនាមវិបស្សីព្រះអង្គត្រាស់ដឹងឡើងក្នុងលោកប្របាទមន្តាតុកើតជាអ្នកដេប៉ញាណិយមកើតជាអ្នកដេប៉គ្មានបានកម្រៃអីគេទេទៅដេទៅអីដើរទៅដេណាត់ខោដាច់ដេគេទៅគេឲ្យពីមាសកៈមកមាសកៈណណាអោដាច់យកទៅឲ្យគាត់ដេទៅគាត់ដេគេហើយណណាមានសពុតមានអីមានភួយកមាមុខអីដែរគាត់ហ្នឹងគាត់ចេះដេគេអញ្ចឹងទៅបានប្រមាណក៏ប៉ុណ្ណឹងទៅគេឲ្យមកមាសកៈកយោអញ្ចឹងទៅឲ្យពីមាសកៈកយោអញ្ចឹងទៅអត់មានអីទេប៉ុន្តែនៅក្នុងវាំងគេដើរបបួលគ្នាអ្នកក្រៅវាំងអ្នកចូលទៅវាំងអ្នកចូលទៅនគរគេទៅរស់ស៊ីក្នុងនគរគេចេញពីនគរមកវិញគេបបួលគ្នាតើវេលាស្អែកមាននៅក្នុងព្រះបរមរាជវាំងនឹង
ហៅអាណាប្រជានារីមកដើម្បីដាក់បាតចំពោះព្រះសម្មាសម្ពុទ្ធហើយនឹងពិខុសង្ឃប្រពន្ធមិញពនាមអីខ្ញុំពនាមអីមិញប្រពន្ធមិញពនាមអីវិបស្សីប្រពន្ធពនាមវិបស្សី90ប្រមាណកាប់មុន91កាប់មុនអញ្ចឹងប្រពន្ធពនាមវិបស្សីហ្នឹងលោកមកឆានស្អីអញ្ចឹងដើរសួនណាចង់ធ្វើទៀនខ្លះរៀបចំចាត់ចែងទៀនគាត់នឹងវាក្រញោមគាត់ចង់ណាស់ធ្វើទៀនប៉ុន្តែវាក្រណាមួយបើចាត់ចែងមហោបណិតបណិតបែបអត់បានទេថ្ងៃនេះអត់មានណាមានស្អីស្អីមកឲ្យយើងប៉ះផងមកឲ្យយើងដេកឲ្យផងមើលទៅបែបអត់កំរៃហើយប៉ុន្តែក្នុងចិត្តគឺចង់ណាស់មហាចង់ចង់ធ្វើទៀនស្ដាប់ទៅវាទេសកាលអីវាមានអ្នកយកមកឲ្យប៉ះម្នាក់ញោមប៉ះហើយគេឲ្យតែមួយមាសកៈបានមួយមាសកៈប្រញាប់ទៅផ្សារទៅបានទៅដល់ទិញបានសណ្ដែកមកកំប៉ុងមួយមាសកៈហ្នឹងសណ្ដែកញោមស្គាល់សណ្ដែកហ្នឹងបានមកកំប៉ុងហ្នឹងឯងយកមកស្ងោសណ្ដែកហ្នឹងហើយគិតថាហ្នឹងទៀនអញថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបើស្អីក្រៅពីហ្នឹងអត់មានសោះមក7បើអត់មានហ្នឹងមកពីក្រឲ្យចុះបាលើក្រឲ្យមិនបងធ្វើទៀនមិនក្រថែមទៀតនេះញាតិញោមត្រូវគិតតាមគាត់ហ្នឹងបានលុយមែនទេញាតិញោមញាតិញោមហើយចុះបើក្រមិនបងធ្វើទៀនហ្នឹងមិនក្រថែមទៀតទៅហើយសួរអ្នកក្រអង្កលបានធ្វើបន់ហ៎ចាំមើលមានចុះថ្ងៃណាបានមានហេអាណាទៅដឹងចុះបើឥឡូវទៅចាំមានចុះបើចៃដល់វាមានមិនក្រថែមទៀតទៅហើយបើមកក្រទៅវិញមិនក្រទៀតទៅហើយមែនទេញោមណានៅញោមណាអូផងអើអើផឹកកូនមកអត់មានតាមណាតាមទៅឪផឹកទៀតហ្មងហើយចៅមកផឹកទៀតហ្មងមិនទេបើយើងដឹងតែយើងវាលំបាកមកពីអីបុណ្យនោះវាតិចផលហុចឲ្យនោះវាតិចដឹងតែយើងលំបាកមកពីអីមកពីអាចេះដឹងនោះវាអត់មានវាល្ងងអញ្ចឹងហើយយើងត្រូវប្រឹងថាបើអញ្ចឹងត្រូវចាត់ចែងធ្វើអ្វីដើម្បីឲ្យថ្ងៃមុខកុំឲ្យវាខ្វះទៀតឲ្យកូនរៀនឲ្យចេះដឹងខ្ពង់ពោះទៅគ្រូសាមួយហ្នឹងលែងដូចកាលយើងកាលមុនទៅហើយមែនទេញោមណោះហើយយើបើឯងអត់ចេះអសោះទៅប្រាប់កូនអូអញចេះកមួយនោះអញរស់ដល់រាល់ថ្ងៃម៉ាក់ម៉ាក់ហ្នឹងអត់ដែរទៅធ្វើម៉េចមែនទេញោមណោះអាហ្នឹងយើងត្រូវគិតថាបើយើងមិនចេះវាតោះឲ្យកូនវាចេះហើយបើយើងឡើងរួចកូនយើងក្រោយលុបវាឡើងរួចជាហ្នឹងមែនទេញោមហើយបើយើងប្រឹងប៉ុណ្ណឹងឡើងរួចទៀតប្រាប់កូនប្រឹងទៀតកូនប្រឹងខ្លាំងជាងនឹងទៀតបានទៅរួចអាហ្នឹងអញ្ចឹងហើយបើនៅតែអញ្ចឹងរហូតអញ្ចឹងរហូតมันងាយងើបបានទេមែនមែនយោក្រមិនព្រមធ្វើទៀនក្រទៀតក្រគេប្រមូលធ្វើបន់មិនព្រមធ្វើទេក្រទៀតមែនទេញាតិយោហើយឲ្យធ្វើបន់អាម៉េចយកដឹកកូនមកបើក្រថាក្រធ្វើតាមបែបអ្នកក្រទៅបន់វាមានប្រកាន់អ្នកក្រនឹងមានណាប្រកាន់ប្រកាន់តែមនុស្សណាមនុស្សចេះតែប្រកាន់គ្នាក្រហើយមានបើបន់មានដែរប្រកាន់ចឹងណាអត់ទេមនុស្សចេះប្រកាន់ចេះចែកវណ្ណៈខូចមនុស្សយើងតាមទៅខូចតាអ្នកមានគេដាក់ដុំអ្នកក្រគេដាក់ដុំចឹងខូចចែកបន់ខូចអស់លីងមែនទេញោមណោះឥឡូវមិនចែកតែមនុស្សចែករោងបន់ទៀតរោងណាដាក់ទឹកខូចរោងអ្នកធម្មតារោងណាដាក់ស្រែមានអាស្រែថោកអាស្រែថ្លៃដែរអាស្រែថោកនេះពួកស្រុកភូមិយើងអាណាអាស្រែថ្លៃអស់ពួកពីពេញមកសេចក្ដីចែកបន់មានចែកណាចែកតែមនុស្សណា
ចែកមនុស្សចែករោងទៀតមែនទេញោមហើយគេប្រាប់តែម៉ែឯងចាំមើលឲ្យតែភៀវម៉ែម៉ែហៅភៀវខ្ញុំខ្ញុំហៅភៀវម៉ែមកសិសិលប្រាប់អស់តកោចតកោចហើយចាំមើលអាភៀវកូនគេមកសិអានោះនោះអស់មែនទេញោមយើងវាបែងខ្លួនយើងទៅមិនមែនណាបែងបនអត់ចេះបែងចែកក្រមានទេប្រមាណធ្វើបានធ្វើទៅមែនទេញោមឥឡូវមើលគាត់មិញសិនមើលគាត់មិញសិនគាត់បានល្ងគាត់ស្ងោល្ងមិនដឹងថាល្ងនឹងយកទៅធ្វើម៉េចទេគាត់ស្ងោហើយគាត់ប្រងយកទៅអឺសណ្ដែកគាត់បានសណ្ដែកយកស្ងោអាសណ្ដែកហ្នឹងគាត់យកទៅមិនដឹងថាធ្វើម៉េចទេស្មាមិនចេះទេមិនដឹងទេក្នុងកពីថាចឹងមកស្អែកឡើងពពុតលុកយាងទៅភិក្ខុសង្ឃបរិវារហែហោមញោមច្រើនរយអង្គណាស់ចូលទៅបណ្ឌបាទក្នុងព្រះនគរបរិស័ទមនុស្សម្នាធ្វើទៀនព្រមព្រៀតព្រះមហាក្សត្រស្ដេចនិមិន្តត្រីសេដ្ឋីកហបតីគេត្រៀមដាក់បាតលោកអស់ដែលឡែកតបុរសម្នាក់ហ្នឹងគេគៀសចោលមកឲ្យទៅចិត្តញាតិញោមចុះគេអ្នកមានគេដាក់អស់ទៅហើយយើងអ្នកក្រមានស្អីអាខោអង្ខោអាណាគេមកចូលចិត្តណាស់អ្នកពិបាកត្រង់ហ្នឹងអញ្ចឹងមិនមែនតែឥឡូវឯណា91កាត់មុនក៏លោយ៉ាងដែរណាមែនទេញោមណោះណាញោមណោះតើហើយគាត់តែមើលទៅអញបែបមិនបានដាក់ទេបើបានឲ្យទៅចូលចិត្តព្រះបន្តិចក៏បានដែរចិត្តលោកបន្តិចក៏បានតែប៉ុន្តែមើលទៅបែបមិនបានទេហើយណាមួយគេដាក់គ្រប់គ្នាច្រើនម្លឹងម្លឹងអញបែបមិនបានចូលទៅចិត្តឯខោក៏មិនចំខោអាវក៏មិនចំអាវមិនបាច់ចាំទៅចិត្តស្ដាច់ទេតែចិត្តសទ្ធីគេមិនឲ្យចិត្តផោះកហបតីគេមិនឲ្យក្បែរផោះហើយគេទៅចិត្តអស់អញ្ចឹងមិនដឹងធ្វើម៉េចទេគាត់យកអាក្របសណ្ដែកមិញនោះគាត់ស្ងោហើយគាត់អធិដ្ឋានហ្មងគាត់ថាបើសិនតែទៀននឹងខ្ញុំបានធ្វើជាមួយពុទ្ធមែនខ្ញុំបានធ្វើជាមួយព្រះសង្ឃមែនគប់ពីចង្អាយទៅហ្មងគប់ទៅហ្មងបោះទៅហ្មងបើថាចូលមកក្រពកគង់ល្អនេះធ្វើម៉េចបើចង់ទៅចិត្តទៅវាមិនបានទៅចិត្តវាគេគៀសចេញលោអញ្ចឹងដាក់ពីចង្អាយទៅមែនខ្ញុំបោះទៅវើចូលបាតពុទ្ធភ្លុកនេះវាឆ្ងាញ់ដល់ហ្នឹងហ៎ណាដល់ទៅពេលវិខោសោះអាសណ្ដែកហ្នឹងរហូតទៅចូលបាតលោកសង្ឃអស់រលីងទៅខ្ញុំអត់មានកពុបធ្លាក់ដីមួយសោះកើតអាចិត្តត្រង់ហ្នឹងមួយអញអស់ចាណាពួកអ្នកមានហ្នឹងបានបើប្រៀបមកអញបើមិនបានប្រហែលអញផងអញដាក់គ្រប់អង្គទាំងអស់ពេលនេះខ្ញុំគាត់សុបាយគាត់ណោះប៉ណ្ណាកុំកុំគប់អញ្ចឹងណាញោមនិយាយគ្នាហើយនឹងសម័យនោះទេសម័យនេះក៏យកមកគប់ហ្នឹងបើកែលោកវាមិនចំបាតក្បាលលោកគិតមិនហ្នឹងមែនទេញោមហ្នឹងគាត់រឹតគាត់ពពុតដឹងថានិស័យរបស់ព្រាមរបស់បុគ្គលហ្នឹងត្រូវមាននិស័យបន់ខ្ពស់អញ្ចឹងអានៅក្រុមដឹងព្រាមហ្នឹងអញ្ចឹងបានគប់បើទៅចូលបាតគ្រប់អង្គចូលទាំងអស់កើតចិត្ត1អស់ចាណាអស់ចាមែនទេបន់តាំងលុបជគំតាំងអធិដ្ឋានសច្ចាអំណាចបុណ្យនេះខ្ញុំព្រះអង្គគ្មានដៃជះគ្មានកិត្តិយសគ្មានគេឈ្មោះគេគៀសចេញគ្រប់កន្លែងហេតុទៅបក្រសូមឲ្យអំណាចបុណ្យនេះជាតិខាងក្រោយខាងក្រោយសូមឲ្យមានដៃជះឲ្យទៅជាស្ដេចចាក់តែម្ដងឃើញទេញ៉ែនេះដៃជះគេមិនងាយគៀសចេញបានទេតើណាមណាគេខ្លាចគេក្រអាតើណាមណាគេគោរព
មានមុខមានមាត់ប្រាថ្នាបុណ្យអញ្ចឹងស្រាប់តែគាត់ស្លាប់ពីនឹងទៅតកើតនៅទេវលោកនៅអាទេវលោកហ្នឹងរហូតមកដល់ក្នុងមុនផុតកាត់ហ្នឹងបានត្រឡប់មកវិញញោមមកកើតជាប្របាទមន្តធាតុហ្នឹងទៅឃើញទេញាតិញោមបានមានរិទ្ធមានអំណាចសម្បើមខ្លាំងណាស់ហ្នឹងមិនមែនគេអត់ធ្វើបុណ្យឯណាបុណ្យដែរតាណាញោមណាចឹងឃើញគេជីឡានជីអីហ្នឹងមិនមែនគេអត់បុណ្យឯណាបុណ្យគេមានដែរតាណាញោមណាឃើញកូនចៅគាត់ដឹងគុណយើងហ្នឹងមិនមែនគាត់អត់បុណ្យឯណាគេបានកូនប្រកបដោយធម៌ហ្នឹងគេមានបុណ្យគេដែរតាមែនទេញោមណាឃើញកូនចៅគេស្រឡាញ់គ្នាគេដឹងគុណមាតាបិតាគេចុះកូនយើងមិនដឹងគុណមកវិបុនគេវាខ្ពស់បនឯងវាទៀបដែរតាមែនទេញោមឃើញលោកកដាបួសចេះទេសនាមែនអត់បនទេណាបនមានដែរតាបានចេះទេសនាមែនទេញោមណាអញ្ចឹងសិតតែសម្បោបនតែកុំភ្លេចណាពុពុទ្ធលោកលើកបញ្ហារឿងនេះយកមកដើម្បីជាសក្ខីភាពបញ្ជាក់ថាការប្រាថ្នារបស់សត្វលោកអត់ចប់ដោយកាលដែលប្របាទមន្តធាតុអញ្ចឹងលើកឯងញាតិញោមអត់ចប់ទេហើយឥឡូវហ្នឹងអត់ទាន់ចប់ទេមនុស្សយកអត់ចប់ឈប់ដកដង្ហើមបានចប់អត់ចប់ទេញាតិញោមសួរបើចប់ថាឈប់ចង់បានអត់ឈប់ទេមែនទេញោមដោះអត់ឈប់ទេអញ្ចឹងសង្ឃឹមថាសាច់រឿងមួយនេះនឹងបានជាទីពិចារណាបើអាឡ័យតែប្រមូលភ្លេចសក់ស្កូវអាឡ័យតែប្រមូលភ្លេចស្បែកជ្រួញអាឡ័យតែប្រមូលភ្លេចជំងឺរួមរិតខ្លួនអាឡ័យតែប្រមូលភ្លេចចាស់អាឡ័យតែប្រមូលភ្លេចងាប់មែនទេញោមណាអញ្ចឹងសូមអំណាចនៃធម្មទាននេះបានជាទីពិចារណាគ្រប់ប្រងគ្រប់គ្នាសូមអនុមោទនាការសម្ដែងពធទេសនានៅក្នុងរឿងទី2បើនៃប្រជុំនិទានជាដកនេះក៏សំកាលវេលានឹងចប់ប៉ុណ្ណឹងចុះមានចំណុចលឹះលោះខ្វះខាតដោយបការៈណាមួយសូមពុទ្ធបរិស័ទដល់លោកទាំងអស់ខន្តីអភ័យទោសប្រគេនបុណ្យកុសលប្រគល់ម្ចាស់ជូនបុណ្យកុសលញោមញាតបានសុខបានចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាឈ្មោះរឿងពេកគុបណ្ឌិតបើពេកបណ្ឌិតពេកបណ្ឌិតបើពេកបណ្ឌិតរឿងចឹងដែលចង់និយាយពីអ្នកដែលមានប្រាជ្ញាគួរធ្វើល្ងង់ខ្លះដើម្បីបានសន្តិភាពអញ្ចឹងឯងខ្ញុំគួរធ្វើល្ងង់ខ្លះដើម្បីបានសន្តិភាពនឹងនិយាយពីអ្នកចេះមិនគួរតែចេះគ្រប់កន្លែងទេចំណងជើងគាត់ក៏ដាក់ថាអញ្ចឹងណាខ្ញុំញាតិញោមអើយធ្វើល្ងង់ខ្លះដើម្បីសន្តិភាពអ្នកចេះចង់បានន័យថាកុំចេះគ្រប់សម័យកុំចេះគ្រប់កាលកុំចេះគ្រប់កលៈទេសៈកុំអាចចេះអាកន្លែងណាដែលមិនត្រូវចេះក៏ចេះដែរនោះស្ដាប់មើលទៅបើយើងវិភាគទៅលើចំណងជើងរបស់គាត់យើងអាចយល់ន័យបានខ្លះថាអ្នកចេះកុំចេះច្រើនពេកគួរធ្វើល្ងង់ខ្លះបើសំនឹងពាក្យដែល
លោកគ្រូអក្យបណ្ឌិតគាត់សរសេរគាត់ថាអ្នកចេះកាន់តែចេះព្រោះតែធ្វើល្ងង់ឃើញទេញាតិញោមញាតិញោមញាតិញោមដល់តែអ្នកល្ងង់កាន់តែល្ងង់ព្រោះតែចេះព្រោះតែធ្វើចេះចឹងដូចព្រោះវិញអ្នកចេះកាន់តែចេះព្រោះតែធ្វើល្ងង់ដល់តែគាត់ដាក់ក្នុងសាច់រឿងហ្នឹងគាត់ថាអ្នកប្រាជ្ញគួរធ្វើល្ងង់ខ្លះដើម្បីបានសន្តិភាពខ្លួនឯងសេចក្តីនេះគាត់លើកឡើងនៅក្នុងជាតកនឹងរឿងកុកបណ្ឌិតបើរឿងកុកបណ្ឌិតហ្នឹងលោកថាកាលកន្លងទៅហើយមានសត្វ3កូនសត្វបាក់សៃហ្នឹង3សត្វទី1សត្វកងោកសត្វទី2សត្វសារិកាសត្វទី3សត្វកុកញាតិខ្ញុំស្គាល់កុកហ៎នឹងដឹងតែស្គាល់ហើយបន្តចេះតែសួរឲ្យហឹកហាក់ទៅចោះកងោកស្គាល់ហើយចោះសារិកាអីចោះសកាកែវស្គាល់អស់ហ៎ស្គាល់អស់ហ៎ខ្ញុំពៅស្គាល់ហ៎ថ្ងៃនេះសក់ឡើងខ្មៅល្អដូចលៀបឆ្នាំបើសត្វទាំង3ហ្នឹងជាកូនសត្វបើជាកូនសត្វនៅក្នុងសម្បុកតែវាចៃដន់អី3ហ្នឹងវានៅសម្បុកជិតគ្នាណាញោម3ហ្នឹងមិនមែននៅសម្បុកជាមួយគ្នាទេនៅសម្បុកជិតគ្នាកូនកងោកនៅផ្សេងទៅកូនសារិកានៅផ្សេងមកតើឡាកូនកុកនេះនៅផ្សេងមកប៉ុន្តែសម្បុកនៅជាប់គ្នាហ្នឹងនិយាយអំពីព្រឹកមួយពួកព្រានព្រៃព្រានថ្មើរព្រៃអ្នកដើរព្រៃអ្នកចាប់សัตว์គ្នាគាត់មាន3នាក់ហើយគាត់ដើរតបាញ់សัตว์ដើរតចាប់សัตว์ឲ្យតប៉ះគឺយកឲ្យតបាញ់បានគឺយកតប៉ុន្តែថ្ងៃហ្នឹងគាត់ដើរទៅបាញ់មិនបានណាញោមបាញ់អត់បានបាញ់ក៏មិនបានចាប់ក៏មិនបានអាអន្ទាក់ដែលគាត់ដាក់ក៏ដាក់មិនជាប់គាត់គិតថាប្រហែលជាសោយអីហើយថ្ងៃហ្នឹងមនុស្សយើងពេលខ្លះមានថ្ងៃសោយដឹងចឹងដែរតាញោមថ្ងៃខ្លះហេងលេងបៀក៏ឈ្នះចាក់កតុយលេខក៏ត្រូវប៉ិននេះស្មានិយាយទៅស្រុកគេនោះទេស្រុកយើងនេះអត់ចេះលេងទេស្មាដឹងតែចឹងដឹងតែមិនចេះលេងទេមែនទេញោមនោះហ្នឹងហើយប៉ិនថ្ងៃខ្លះហេងលេងល្បែងស្អីក៏ចេះឈ្នះថ្ងៃខ្លះសួយសេះដាច់យកសេះតាមអស់ខ្លួនឯងទៅខ្ចីគេមកទៀតតាមយូរយូរមិនបានមកវិញអស់ទាំងសេះអស់ទាំងលហាមអញ្ចឹងអស់ទាំងអស់មែនទេញោមណោះចាំមួយថ្ងៃសោយហើយរឿងកតុយលេខនេះបើនិយាយពីអ្នកចាក់ត្រូវវិញអួតមហាអួតតាំងពីចុងភូមិដល់ដើមភូមិអួតទាំងអស់ត្រូវប្រមាណដើមប្រមាណដើមនិយាយពីខុសវិញឲ្យស្ងាត់ឈឹងដូចចោលលូសេះមានតែចេះប្រាប់ណាខុស20ដងត្រូវម្ដងត្រូវអួតខុស20ដងឲ្យស្ងាត់ឈឹង
មែនទេញោមណោះនឹងអ្នកនំដុំនោះបើគេចាក់ចឹងអញ្ចឹងដល់ទៅពេលគាត់នឹងគាត់គិតថាប្រហែលសោយប្រហែលសោយបែបម្បានសັດបែបសោយពីព្រឹករហូតដល់ល្ងាចណាញោមបានត្រឡប់មកវិញណាអត់បានសុតហ្មងសត្វដែលល្ងាចត្រឡប់មកវិញអាមាត់ផ្លូវហ្នឹងឃើញចាបីហ្នឹងក្នុងសម្បុកកូនសត្វហ្នឹងកូនកងោកកូនសារិកាកូនកុកនៅមាត់ផ្លូវហ្នឹងអ្នកទាំង3អ្នកហ្នឹងតែកុំឲ្យសូនជ្រុលយកបាញ់បានទៅយកឲ្យទាំងកូនសត្វហ្នឹងហ្មងយកទៅញោមម្នាក់មួយ3អ្នកបាន3សត្វហ្នឹងម្នាក់មួយម្នាក់មួយម្នាក់មួយបរោះម្នាក់យកបានកងោកទៅបរោះម្នាក់យកបានសារិកាទៅហើយបរោះម្នាក់ទៀតយកបានកុកទៅយកទៅរៀងខ្លួនទៅចាប់ដល់យកទៅវាកើតចិត្តមួយយ៉ាហេយើងពង្រត់ម៉ែពង្រត់ឪគេយកគេមកដល់ផ្ទះយើងហើយបើយើងបោះបង់គ្នាចោលដូចពេកបង្កើនចិត្តមួយទៀតក៏ថានឹងបង្កើនស្រឡាញ់សัตว์នេះដោយកូនគាត់បង្កើតមកនេះវាទៅជាចេះទៅវិញហ្នឹងញោមញាតិញោមញាតិញោមផ្សាចានេះវាទៅជាស្រឡាញ់សัตว์អ្នកបានកុកស្រឡាញ់កុកអ្នកបានសារិកាស្រឡាញ់សារិកាអ្នកបានកងោកស្រឡាញ់កងោកបីសัตว์ហ្នឹងមិញមែនទេញោមណាមួយថ្ងៃចាំបន្តិចមួយថ្ងៃចាំបន្តិចយូរទៅធ្វើបន្តិចធ្វើបន្តិចលមាក់លមមនឹងកងោកពេញវ័យសារិកាពេញវ័យកប់ពេញវ័យចាប់ផ្ដើមអ្នកចិញ្ចឹមសត្វហ្នឹងគាត់បរៀនតែបើអញបរៀនសត្វហ្នឹងឲ្យចេះរាំឲ្យចេះច្រៀងឲ្យចេះនិយាយឲ្យចេះពុតពេនខ្លួនហើយយកទៅថ្វាយបរិជាបែបបានកំរៃខ្លះបើចិញ្ចឹមហើយបើមិនប្រើឲ្យអស់តម្លៃដូចជាមិនសមអញ្ចឹងក៏ចាប់ផ្ដើមអ្នកចិញ្ចឹមកងោកគេបរៀនកងោកអញ្ចឹងគេបរៀនរំញោមគេបរៀនរំរំទៅចេះញោមដែលឃើញកងោករំហ៎អត់ដែលឃើញទេបើមនុស្សពាក់កងោកឃើញបាទស្មាអត់ដែលឃើញកងោករំទេប៉ុន្តែប្របានកងោកឃើញមែនទេញោមណោះហ្នឹងហើយអានឹងកងោករំបើបរៀនកងោកឲ្យរំបរៀនកងោកឲ្យសំពះណ៎ឲ្យវាចេះសំពះទៀតណាបរៀនកងោកឲ្យនិយាយបរៀនកងោកឲ្យចេះពុតពេនខ្លួនគួរឲ្យចាប់អារម្មណ៍កងោកហ្នឹងក៏វារៀនតាមមនុស្សថ្ងៃរៀនបន្តិចមួយថ្ងៃរៀនបន្តិចមួយថ្ងៃរៀនបន្តិចស្អាប់ក៏ងោកនោះចេះទៅញោមញោមអើយចេះទៅញោមឆ្លើយកណាវាកណាដែរញោមថាបាទវាបាទដែរបើញោមថាគូវាគូដែរអញ្ចឹងបើរៀននិយាយមកសុខសប្បាយទេសូមជំរាបសួរទៅជាអញ្ចឹងបើរៀនទៅចេះស្ទាត់អញ្ចឹងដល់ទៅពេលបរោះម្នាក់ទៀតមិត្តភក្តិខ្លួនខំដើរជាមួយគ្នាបាញ់សัตว์ជាមួយគ្នាដល់តែទៅលេងផ្ទះកងោកគេចេះអញ្ចឹងមកតូចចិត្តសារិកាអីវាអត់ចេះតែដល់ផ្ទះមិត្តភក្តិគេលឺកងោកនិយាយបបោចគេរំឲ្យមើលទៀតអានេះបែបបានកំរៃគួសមហើយ
ហើយចុះអញ្ញាយសារិកាមិនក៏មិនបរៀនអីគ្នាមកដល់ផ្ទះវិញចាប់ផ្ដើមបរៀនសារិកាសារិកាឲ្យនិយាយហើយញាតិញោមដែរឮសារិកានិយាយដែរឮមែនឮព្រះអង្គទេឮសារិកាហ្នឹងហ្មងហ្នឹងអូឮសារិកាស្មើទៅណាទេដូចជាកោះកុងឯកាលនោះចិត្តតរមើលមនុស្សមិនដឹងនៅឯណាដឹងឯគេដាក់អាត្រុកមួយនឹងជាប់អញ្ចាំងផ្ទះគេឮតែបាត់ដឹងនៅឯណាដល់ម្ចាស់គាត់ថាសារិកាកណាចំឲ្យវិចេះញ័យចឹងបានតែអូសារិកាមិនមែនតែសម័យព្រះទេតែសម័យហ្នឹងក៏វាមានចឹងដែរចឹងគាត់បរិញ្ញសារិកាគាត់ឲ្យញ័យបរិញ្ញពាក្យក្នុងវាំងទូលបង្គំខ្ញុំម្ចាស់សូមក្រាបសំពះក្រោមព្រះបាទល្អងទូលីរបស់ម្ចាស់ជីវិតតម្កល់លើត្បូងអីចឹងទៅទីហោទេបើញ័យចឹងទៅពាក្យស្ដាច់នោះហើយបរិញ្ញរំឲ្យសារិកានឹងរំកាលសម័យលោកតាសិនស៊ីសមុទ្រដូចលឺបាត់ចម្រៀងមួយដែរអាវងាយដូចឆ្លើយបាត់ដែរអញ្ចឹងឯងញោមធ្លាប់លឺដែរធ្លាប់ស្ដាប់ប៉ះដែរនេះអាអាត្មាដូចធ្លាប់ស្ដាប់ប៉ះដែរតាអាវងាយវាឆ្លើយថាបាត់ហើយបើគេថាបើផ្ដាំតាមសារិកាវាគ្រាន់បើយផ្ដាំតាមមនុស្សអញ្ចឹងឯងតាហើយញោមចឹងដែរញោមបើចឹងក៏បរិញ្ញច្រៀងទៅក៏ចេះបរិញ្ញរំក៏ចេះបរិញ្ញនិយាយក៏ចេះអ្នកវាកុនអាមិត្តភ័ក្រយកកងោបយកកប់ទៅហ៎ញោមទៅផ្ទះអាមិត្តមានកងោបកងោបគេចេះទៅផ្ទះអាមិត្តភ័ក្រវាមានសារិកាអាសារិកាគេចេះកុនកងោបអីស្អីក៏អត់ស្អីក៏អត់កកកកស្មាចំសាកមើលញោមចាំអត់ទេហីញោមក៏ទៅមិនអាចប្រឡប់បានឡើយមែនទេញោមនោះស្ទាត់ណាងាយប្រឡប់ទេងាយមកមើលកកកកអត់ចេះណាកកអត់ចេះតើលកកមិនចេះអ្នកចិញ្ចឹមកកក៏ថាដូចអន់ជាងអាមិត្តភ័ក្រឯងពេកទៅផ្ទះកងោកងោចេះមកផ្ទះសារិកាសារិកាចេះមកផ្ទះកកកកចេះទៀតអើមកផ្ទះកកអត់ចេះប្រឡប់ញោមបានទេអញ្ចឹងទៅចាប់ផ្ដើមប្រមោយព្រះអន់ពេកបរិញ្ញកកញោមដឹងកកគេគិតថាម៉េចឯងកកហ្នឹងកកបណ្ឌិតញោមកកបណ្ឌិតណាញោមកកហ្នឹងកកបណ្ឌិតហ្នឹងមិនមែនកកលេងណាបើកកបណ្ឌិតកកគេគិតថាកងោកចេះនិយាយហើយចេះរាំហើយចេះច្រៀងហើយសារិកាចេះរាំហើយចេះនិយាយហើយចេះច្រៀងហើយអាពីរអ្នកនេះថ្ងៃអនាគតនៅក្នុងធំរហូតមួយជីវិតកុកវាថាអញ្ចឹងឯងញោមអើយញាតិញោមកុកវាថាអញ្ចឹងឯងញោមសាកមើលគិតមើលត្រូវអត់ត្រូវមិនត្រូវកងោកឯសារិកាហ្នឹងថ្ងៃអនាគតនៅធំរហូតណែអញ្ចឹងឯងញោមអញ្ចឹងបើអញចេះច្រៀងទៀតអញចេះរាំទៀតអញចេះនិយាយទៀតអញនៅក្នុងទ្រុងដែរអញ្ចឹងមានតែបើម្ចាស់អញបរៀនអញធ្វើមិនចេះហេញោម
គាត់ចាប់ផ្ដើមបរៀនបាទបរៀនចាស់បរៀនអីក៏គាត់ចេះសក្រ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 បរៀនរាំក្រក្របរៀនច្រៀងក្រក្របរៀនយំក្រក្រក៏មិនតែធ្វើតាមនេះហាហាហ្មងញោមថាហាហាបើវាថាអញ្ចឹងមែនវាថាក្រក្រអញ្ចឹងមែនព្រោះមិនព្រមបាទអង្គគេមិនព្រមចាស់អង្គគេយើងធ្វើម៉េចឥឡូវបើទៅជាអញ្ចឹងឃើញទេយើងដល់ទៅពេលទៅសួរម្ចាស់អ្នកប្រហាត់កុកមើលអាម៉ាទៅប្រហាត់កុកហែងម៉េចបើកងោបហែងម៉េចបានចេះនិយាយតែទេប្រហាត់និយាយចេះនិយាយចេះនិយាយចេះហើយទៅសួរសារិកាម្ចាស់សារិកាហែងបរិញ្ញសារិកាម៉េចបានចេះនិយាយតែបរិញ្ញចេះបរិញ្ញចេះបរិញ្ញចេះអេចោះបើអញបរិញ្ញកុកមិនក៏វាមិនតាមហ្នឹងវានៅតែក្រក្រឲ្យបាទក៏ក្រក្រឲ្យចាស់ក៏ក្រក្រកើតអីចេះខំបរិញ្ញណាមិនក៏មិនចេះបរិញ្ញណាមិនក៏មិនចេះស្យ៉ាប់ដល់ឡាកងោកម្ចាស់កងោកម្ចាស់សារិកានេះក៏តែយើងដល់ពេលត្រូវយកសัตว์នឹងយកថ្វាយបរិជាដើម្បីឲ្យបរិជាបើសពបរិជាហរតីម្លោះបរិជាប្រកាសជាបរិជាទៀននៅតម្លៃខ្លះហើយនឹងសពបរិជាហរតីសบายចិត្តទៅក្នុងនោះនឹងយកសัตว์នឹងយកទៅនៅក្នុងវាំងអញ្ចឹងយកទៅយកទៅអាអ្នកចិញ្ចឹមកុកគេយកទៅដែរអត់មានចេះអីផងចេះក្រក្រយកទៅដែរខ្ញុំទៅដល់វាំងអ្នកចិញ្ចឹមកុកចិញ្ចឹមកុកហ្នឹងក៏ទូលព្រះជាបពិតព្រះសមតិទេពជាម្ចាស់ជីវិតដំកល់លើត្បូងទូលព្រះបង្គំខ្ញុំជាម្ចាស់បានចិញ្ចឹមកុកនិងបង្ហាត់បង្ហាញបង្រៀនចេះទាំងនិយាយចេះទាំងរាំចេះទាំងច្រៀងចេះទាំងពុតពេនខ្លួនគួរជាទីចាប់អារម្មណ៍ព្រះជាតាអើបើព្រាមឯងទៅគួរចាប់អារម្មណ៍ច្រៀងបានអីបានមើលឲ្យកងោកនិងច្រៀងមើលចុះឲ្យរាំមើលចុះព្រះជាឲ្យច្រៀងច្រៀងទៅខ្ញុំកុកកងោកនឹងច្រៀងទៅកងោកមែនកុកទេកងោកច្រៀងទៅបើកងោកបើច្រឡំមកកងោកឲ្យកុកនឹងហ្មងកងោកកងោកកងោកជួយចាំគ្នាកងោកនឹងកងោកកងោកច្រៀងកងោករាំកងោកពុតពេនខ្លួនតើចប់ព្រះជាតាអើល្អណាស់គួរចាប់អារម្មណ៍ឥឡូវព្រាមឯងចូលទុកកងោកនេះនៅទីនេះចុះទុកក្រាន់តែឲ្យកងោកច្រៀងនិងរំនិងនិយាយឲ្យមហេសីយើងមើលអាម៉ាត់យកកងោកនេះយកទៅចងទុកក្នុងទ្រុងដល់កុកគេថាអើឃើញទេអាចេះអារឹងកុកគេដែរអញ្ចឹងណាកុកគេគិតទេឃើញទេអាចេះក្នុងទ្រុងហ្នឹងទ្រុងស្ដាច់ទៀតគ្មានរៀសទេមិនមែនងាយចេញទេក្នុងទ្រុងហ្នឹងយកទៅទុកក្នុងទ្រុងទៅខ្ញុំព្រាមនេះត្រូវបានកំរៃមែនតែកងោកនៅក្នុងទ្រុងហ្នឹងទុកក្នុងវាំងហ្នឹង
ដល់ព្រាហ្មណ៍ម្នាក់ទៀតចិញ្ចឹមសារិកាសារិកាហ្នឹងក៏ច្រៀងក៏រាំក៏និយាយឲ្យបបោចឹងដែរដូចគ្នាអញ្ចឹងប្រកែតរិជាត្រង់ព្រះសណ្ដាប់ហើយក៏ប្រាប់ព្រាហ្មណ៍ថាឥឡូវចូលណែឯងលះបងសារិកាហ្នឹងឲ្យមកយើងយើងនឹងយកសារិកានេះទុកក្រណឲ្យមហេសីយើងមើនឹងច្រៀងនឹងរាំឲ្យមហេសីយើងស្ដាប់ផងឃើញទេញោមឲ្យអាម៉ាត់យកទៅទុកក្នុងទ្រុងចំទៀតកប់គេថាពីរឯអាចេះញោមអើយយាយញោមនឹងធေါ်យាយយាយឯធေါ်ហ្នឹងបើមិនធေါ်យាយយាយអីមិនបើយើងថាកងោកច្រឡំកប់មិនបានផងណាមែនទេញោមណោះនឹងធေါ်យាយយាយឯដល់ទៅបរោះទី3ណែព្រាមទី3ដែលចិញ្ចឹមកុកមើព្រាមតើកុកនឹងចេះអីខ្លះបបពិតព្រះអង្គខ្ញុំម្ចាស់តាំងពីចិញ្ចឹមកុកតណាគ្នានឹងចិញ្ចឹមកងោកសារិការបស់មិត្តភក្តិខ្ញុំព្រះអង្គដែរហ្នឹងតែវាមិនចេះអីសោះអើមកចេះត្រូវម៉ានឲ្យវិញនិយាយមើឲ្យនិយាយវាថាក្រកក្រកឲ្យរំវាថាក្រកក្រកឲ្យច្រៀងវាថាក្រកក្រករាជាតាកំកំយកអាម៉ាក់នេះប្រឡែងវាទៅយកនាំមកចង្រៃវាំងនេះឯនេះញោមស្រាប់តែឲ្យព្រាមនឹងប្រឡែងទៅលែងឲ្យអញ្ចឹងព្រាមនឹងក៏ដោះនោះលែងទៅកប់ហើប្រុយទៅទុំលើអាប្រកងលើប្រាសាទលើព្រះបរមរាជវាំងហ៎ស្រាប់តែទុំលើហ្នឹងនិយាយឯងដូចទេអញោមអើយណែកុកហ្នឹងគេថាបបពិតព្រះមហាក្សត្រដ៏ចម្រើននេះកុកចាប់ដើមនិយាយចុកកុកចាប់ដើមនេះពូរៀនយូរហើយប៉ុន្តែមិនព្រមនិយាយចេះតែក្រកក្រកមកមុខទេតើបបពិតព្រះមហាក្សត្រដ៏ចម្រើនខ្ញុំម្ចាស់ជាកុកកុកមិនមែនកុកធម្មតាទេកុកបណ្ឌិតផងប្រាប់តាកុកហ្នឹងកុកបណ្ឌិតផងខ្ញុំម្ចាស់អាចនិយាយបានខ្ញុំម្ចាស់ក៏មិនអាចនឹងនិយាយបានដែរខ្ញុំម្ចាស់ក៏អាចរាំបានខ្ញុំម្ចាស់ក៏មិនអាចនឹងរាំបានដែរខ្ញុំម្ចាស់អាចពុតពេនខ្លួនបានហើយក៏មិនអាចពុតពេនខ្លួនបានដែរដើម្បីដោះខ្លួនឯងឲ្យរួចពីចំណងមិនដោយកុកមិនដោយកងោមិនដោយសារិកាជាអ្នកចេះដឹងច្រើនក៏ជាប់ចំណងច្រើនដែរឃើញទេញាតិញោមអញ្ចឹងខ្ញុំម្ចាស់ចង់ទូលព្រះអង្គថាកុកនេះក៏ចេះដែរសូមក្រាបថ្វាយបង្គំលាប្រយប្រយហើយមានស្អីចាប់មែនទេញោមណោះប្រយអាម្ចាស់ក៏រួចខ្លួនអាធងនោះក៏អត់បានចូលប្រយឃើញទេញាតិញោមញោមអើយញាតិញោមតើបានបរិជាណាបរិជាលោកបន្លឺនៅឧទានរបស់លោកលោកឲ្យសពសាតិកាដល់ដល់កុកហ្នឹងតើអោកុកណាកុកឯងពិតជាឆ្លៀសមែនកុកឯងពិតជាបណ្ឌិតមែនកុកឯងនេះពិតជាអ្នកប្រាជ្ញពិតប្រាកដមែន
បានលោកពិចារណាតើអ្នកចេះមិនមែនចេះតែចេះនៅគ្រប់ពេលទេឯអ្នកល្ងង់មិនមែនចេះតែល្ងង់គ្រប់ពេលទេមែនទេញាតិញោមមែនមែនញាតិញោមចឹងមែនអត់អ្នកចេះមិនមែនចេះតែចេះគ្រប់ពេលទេបើយើងនិយាយពីអ្នកចេះវិញយើងនិយាយពីការរៀបចំសិភៅរបស់លោកបណ្ឌិតសុងសៀវហ្នឹងតាំងពីឆ្នាំ1962មកមកដល់ឆ្នាំ1975វិញ75រហូតដល់79វិញសម័យកាលហ្នឹងគឺសម័យកាលអ្នកល្ងង់មកចេះអ្នកចេះទៅទៅល្ងង់មែនទេញោមចឹងមែនទេញោមញ៉ែញោមញ៉ែញោមម៉េចហើយអារម្មណ៍ទៅឯណាអស់ហើយបាត់កប់បាត់កងោកអស់ហើយឥឡូវដល់គេសរុបសេចក្តីហើយចាំស្ដាប់ព្រោះព្រោះត្រង់ហ្នឹងតាសម័យហ្នឹងមិនអ្នកល្ងង់មកចេះអ្នកចេះមកមកល្ងង់មែនទេញោមណោះឆ្នាំ75មិនញោមសុបាយ17មេសាគិតទៅរួចខ្លួនណាសុបាយអ៊ូអហើយមែនទេញោមណោះតាមពិតអសទៅជាខ្មៅវិញបាត់កាលនោះខ្មៅមិនមកកើតទេព្រោះកាលនោះលូថាយ៉ាប់ណាមកកើត85នេះទេសុំទោសហើយនិយាយនេះមិនកើតតន់ទេណាញោមណានិយាយនេះតិចថាអាត្មាហ្នឹងកើតតន់ជាមួយញោមសុំទោសហើយ1985ឆ្នាំ1985ថ្ងៃ27កក្កដាបានកើតណែអត់តន់សម័យហ្នឹងទេចុះមិនដឹងម៉េចអានសភៅទេអញ្ចឹងសម័យហ្នឹងញោមត្រូវគិតថាកាលនោះអ្នកចេះមកល្ងង់អ្នកល្ងង់មកចេះមែនទេញោមណាចាប់តើលឺអ្នកចេះយើងដបងយើងស្មានថាគេហៅអ្នកចេះហ្នឹងយើងຮູ້ស្រួលណាញោមຮູ້ធូរនេះឆ្លើយតើចេះនេះឆ្លើយតើចេះឲ្យតើលឺតើចេះអង្ការគេយកទៅរៀនណាគេយកទៅជួយប្រហាត់ដែរគេយកទៅជួយប្រាប់គេយកអ្នកខ្លះហ្នឹងគេថាឲ្យតើលឺចេះគេយកទៅជួយធ្វើគ្រូធ្វើណាណាទៅបង្រៀនណាទៅធ្វើតែធំណាធ្វើតែធំនោះទៅប្រាប់ហើយដល់ចឹងអ្នកចេះកាលនោះសម័យសង្គមរៀននិយមក៏ចេះច្រើនអ្នករៀនច្រើនណាញោមឆ្នាំ6ជាងក៏អ្នកចេះច្រើនសិតតែប្រាជ្ញបណ្ឌិតបើប្រសង់វិញសិតតែបណ្ឌិតបញ្ញវន្តណាញោមបញ្ញវន្តសង់ណាមួយមួយហ្នឹងគឺថាប្របាក់រោណានិយាយព្រឺសបុលណាញោមណាព្រឺសបុលស្លឹកជានិយាយប្របាក់រោណាញោមណាប្រសង់អីសិតតែអ្នកចេះកាលនោះណាញោមតែលពេលមកអួតខ្លួនឯងតែចេះអង្ការយកទៅតែងតាំងធ្វើអ្នកធំធំមែនទៅបាត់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 មែនទេញោមចឹងមែនទេញោមហ៎ចឹងមែនហ៎ចេះបារាំងចេះអង់គ្លេសចេះភាសាអីក៏ដោយតែសួរតែចេះយកទៅស្មានតែយកទៅបរៀនបារាំងស្មានតែយកទៅបរៀនអីយកទៅមិនដឹងនៅណាទេទៅបាត់ទៅបាត់មែនទេញោមមែនមែនដល់ទៅពេលយូរទៅវាដូចយើងវាជ្រាបណាយើងវាដឹងណាដឹងតែយកទៅបាត់អ្នកចេះក្រោយចាប់ដើមធ្វើល្ងង់បាត់ខ្ញុំបាត់ចេះផងអាងងាអសសេងកើតឲ្យទាញអសចាប់ដើមយកក្តាមទៅដូចក្តាមជាសេមដល់អាណាកណាអូអានេះល្ងងមែនល្ងងល្ងងលើកហើយឡើងធ្វើអ្នកធំហ្នឹងខ្ញុំអញ្ចឹងតែពេលហ្នឹងល្ងងទៅជាចេះចេះទៅជាល្ងងខ្ញុំហ្នឹងហើយបើយើងយកធននេះមកគិតធននេះវាត្រូវសម័យកាលអញ្ចឹងដែរយើងអ្នកចេះគួរធ្វើល្ងងខ្លះដើម្បីសន្តិភាពខ្លួនឯងមែនទេញាតិញោមមែនមែនញោមអោះដល់ពេលចំណុចខ្លះអ្នកល្ងងទៅជាចេះມັນទាំងស្គាល់
ចូលសាលាមិនទាំងរៀនមិនទាំងសូត្រកាន់កំភ្លើងដើរទៅវាយដើរទៅបាញ់ណាញោមណាណាយូរទៅក្មួយឯងក៏យើងខ្លាចកូនឯងក៏យើងខ្លាចមិត្តភ័ក្តិឯងក៏យើងខ្លាចធ្វើឲ្យយើងនឹងស្លុតរហូតបែកប្រទេសសន្តិភាពមកដល់ពេលនេះក៏នៅតែអារម្មណ៍នៅតែជាប់អាដកតក់ស្លុតនឹងឯងមែនទេញោមណាប៉ុន្តែដល់ពេលសម័យកាលនេះខុសពីនោះវិញទៀតណាឃើញទេញាតិញោមឥឡូវអ្នកចេះគេត្រូវកន្លែងរស់ស្រួលអ្នកល្ងង់ទៅជាយ៉ាប់ទៅវិញអញ្ចឹងវាមានពេលត្រូវល្ងង់មានពេលត្រូវចេះណាញោមណាណាញោមណាដូចម្ដេចគេហៅថាអ្នកចេះដែលអាត្មាលើកពាក្យលោកគ្រូបណ្ឌិតបុត្រសវងខាងដើមនៃក្រេទេសនាគាត់សរសេរថាអ្នកចេះកាន់តែចេះព្រោះធ្វើល្ងង់អ្នកដែលចេះរាល់ថ្ងៃនេះមិនមែនអាងចេះឲ្យដើរតែពើងទ្រូងទេអាងចេះឲ្យដើរជីកជាន់គេឌៀលគេអ្នកល្ងង់ទេនឹងមិនមែនអ្នកចេះទេមែនទេញាតិញោមអ្នកចេះសម្ដីក៏ពិរោះអ្នកចេះអរិយបទក៏ស្អាតអ្នកចេះកិរិយាការប្រព្រឹត្តធ្វើក៏ល្អដែលពុទ្ធលោកថាខ្លួនជាបណ្ឌិតពិតជាអ្នកមានធម៌ខ្លួនជាអ្នកចេះពិតជាអ្នកមានអរិយបទល្អមែនទេញោមណោះញាតិញោមនេះលែងរឿងហើយដល់សាច់ធម៌ម្ដងឮឯងញោមពីដើមរឿងទាញរឿងចូលញោមទាញអារម្មណ៍ចូលភ្លុកមកចាប់ដើមដល់កន្លែងដំយកម្ដងអញ្ចឹងអ្នកប្រាជ្ញអ្នកចេះហ្នឹងគឺគេពិតមានសាច់ធម៌អ្នកប្រាជ្ញអ្នកចេះគេមានធម៌ក្នុងខ្លួនដែលពុទ្ធលោកថាបណ្ឌិតតើតែមានអង្គ4បានទៅជាបណ្ឌិតបានខ្លះឃើញទេញាតិញោមទី1គឺកតញ្ញូហៅថាបណ្ឌិតបើមិនតាន់មានកតញ្ញូមិនតាន់បានបណ្ឌិតទេនេះវាលោយត្រង់ហ្នឹងញោមកតញ្ញូប្រែថាយ៉ាងម៉េចទៅញោមពៅកតញ្ញូប្រែថាយ៉ាងម៉េចទៅដឹងគុណហ្នឹងប្រែរួចធូលហុយឃើញណាកតញ្ញូប្រែថាដឹងគុណមែនទេញោមណោះបណ្ឌិតបើមិនដឹងគុណមិនមែនបណ្ឌិតទេឃើញទេញាតិញោមអ្នកចេះបើចេះហើយល្មើសគុណគេមិនមែនអ្នកចេះទេឃើញទេអ្នករៀនចាប់កំពូលយ៉ាងណាក៏ដោយបើនៅនឹងល្មើសអ្នកដតីនៅនឹងមិនយកអ្នកដតីទុកនៅក្នុងចិត្តដែលគេធ្លាប់ធ្វើអំពើល្អដាក់យើងអ្នកនោះមិនមែនអ្នកចេះទេពុទ្ធលោកសំដែងអញ្ចឹងញាតិញោមដោយគ្នានឹងបណ្ឌិតនឹងអញ្ចឹងគឺត្រូវតែមានធម៌មួយនឹងជាដាច់ខាតគឺកតញ្ញូដឹងគុណអញ្ចឹងថ្ងៃនេះកូនចៅញោមពៅគឺជាអ្នកដើរតួនៅក្នុងអង្គរបស់បណ្ឌិតនឹងឯងមែនមកបញ្ចោអូយណាទេមែនតើណាលើញោមភូមិចាមែនបញ្ចោអូយទេមែនតើពួកបណ្ឌិតដើរតាមអង្គនឹងទី1កតញ្ញូនឹងហ្មងដឹងគុណនឹងហ្មងគឺឈ្មោះថាបណ្ឌិតដែរអឺបណ្ឌិតដែរមិនបាច់បានសញ្ញាបត្រក៏បានដែរបណ្ឌិតតាមលោកអ្នកសពបរោះលោកឲ្យនាមគឺជាបណ្ឌិតឃើញទេញាតិញោមបើចាប់សញ្ញាបត្របណ្ឌិតតែមនុស្សនឹងពៀលមិនដឹងគុណគេអួតជិះជាន់គេមើងងាយគេនេះមិនមែនអ្នកមែនអ្នកចេះទេមែនទេញោមណោះអើបើគេថាចេះដែរគេថាពួកអាចេះស្ទើរភ្លើងនឹងគេថាអញ្ចឹងណាញោមចេះ
ចេះមិនព័ន្ធមិនទាន់ចេះសពអាចេះស្ទើភ្លើងដោយកាលណាយើងដាំបាយកាលណាបាយនឹងរៀងស្ទើភ្លើងបាយនឹងខ្លោចបាយនឹងឆៅបាយនឹងហូបមិនឆ្ងាញ់មែនទេញោមណោះណែអាចេះចេះអត់មានកតញ្ញូគេហៅចេះស្ទើភ្លើងណាញោមណោះណាញោមណោះហើយអាចេះស្ទើភ្លើងហ្នឹងកុំទៅនៅចិត្តទៅនៅចិត្តជាមួយឆៅផងស្អិនផងឡូវកាត់តាមនឹងឡូវដែលបូរាណលោកថាឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយណែកុំទៅនៅចិត្តណាម៉ាម៉ាហ្នឹងមិនស្រួលទេមែនទេញោមណោះបើសែតគប់ហេងសួយតែប៉ះក្បាលស៊ីក្បាលឯងទៀតឯងមានកតុយស៊ីកតុយឯងទៀតព្រោះឆ្អិនកន្លែងណាស៊ីកន្លែងហ្នឹងអញ្ចឹងអ្នកចេះអត់មានធនហ្នឹងមិនមែនជាអ្នកចេះទេមែនទេញោមណោះទី2អត្តសុទ្ធិអង្គរបស់បណ្ឌិតទៀតហ្នឹងញោមអត្តសុទ្ធិសំដៅទៅលើធ្វើខ្លួនឯងឲ្យស្អាតស្អាតក្នុងទីនេះមិនមែនតែលាបម្សៅលាបលេបាញ់ទឹកអត់កក់សាប៊ូដោះកែលនឹងទេស្អាតក្នុងទីនេះស្អាតដោយអំពើល្អទាំងកាយកម្មទាំងវចីកម្មទាំងមនោកម្មណាស់ញោមណាស់ណាស់ញោមណាស់ហើយបើធ្វើស្អាតរូបរាងណាក៏គេស្អាតបានដែរធ្វើមកស្អាតឥឡូវនេះចង់យកញោមពោទៅពោលាអូទៅជា18ក៏បានដែរសម័យនេះអាកន្លែងណាជ្រួញជ្រួញផាត់ដែរអត់តាំងពឹសឥឡូវនេះមែនទេញោមហើយកុំថាឡើយជ្រួញប៉ុណ្ណឹងជ្រួញជាងហ្នឹងក៏ទៅបានដែរហើយតែសក់ប៉ុណ្ណេះហើយយើងពាក់អាអ៊ុតត្រង់មកញោមកោអាហ្នឹងចោលពាក់អាត្រង់ភ្លឹងមកអារបស់គេសបនិមិត្តនោះសពុតហ្នឹងយើងដោះចេញមកដាក់អានេះសពុតធំក៏ផ្លូវហើយពាក់ស្បែកជើងកាយចោតមើលអត់ស្គាល់ញោមពៅហ្នឹងឡើយនោះត្រឹមមកស្អាតនោះមែនទេញោមនោះយល់ដើរឆិលមុខវត្តចាហ្នឹងមើលព្រៀតអាយ៉ាកញ្ញាមកពីណាចាំដល់មើលចាំអូកញ្ញាពៅចឹងពេលខ្លះមនុស្សត្រឹមមកស្អាតខ្លះអីមែនទេញោមណោះប្រហែលលោកកកដាមើលទៅដូចស្អាតដែរតាមែនទេញោមតែត្រឹមមកស្អាតអត់កវល់អត់ខ្សែកអីផោះឃើញទេអញ្ចឹងមិនមែនប្រកាសថាឲ្យតែស្អាតធ្វើខ្លួនឯងតែស្អាតតែប៉ុណ្ណឹងគេហៅថាស្អាតមែនទេស្អាតកាយកម្មស្អាតវចីកម្មស្អាតមនោកម្មមែនមែនញោមកាយកម្មមិនធ្វើអំពើអាក្រក់អ្នកចេះអត់ធ្វើអាក្រក់ទេធ្វើអាក្រក់មែនអ្នកចេះឲ្យរៀនអស់សភុច្រើនណាស់ក៏មិនរៀនធ្វើអាក្រក់មែនទេញោមប្រាប់កូនប្រាប់ចៅអញ្ចឹងកូនឯងរៀនតាំងពីបឋមចាប់បឋមចូលអនុចាប់អនុចូលវិទ្យាល័យចាប់វិទ្យាល័យចូលបញ្ញាបត្រចាប់បញ្ញាបត្រចូលអនុបណ្ឌិតចាប់បណ្ឌុបណ្ឌិតចូលបណ្ឌិតមែនឲ្យកូនឯងរៀនធ្វើអាក្រក់ទេរៀនហ្នឹងឲ្យចេះកុំឲ្យធ្វើអាក្រក់មែនទេញោមហ៊ាននឹងឲ្យហ៊ានចេះជួយជាតិណាហ៊ានចេះជួយគ្រួសារណាហ៊ានចេះជួយខ្មែរឯងណាមិនឲ្យចេះធ្វើអាក្រក់ណាអញ្ចឹងកូនឯងហ៊ានឲ្យចេះកុំចេះធ្វើអាក្រក់បើចេះធ្វើអាក្រក់កុំហ៊ានអីមែនទេញោមណោះហ្នឹងគេហៅថាបណ្ឌិតអត្តសុទ្ធិឃើញទេញាតិញោមធ្វើខ្លួនឯងឲ្យបរិសុទ្ធកាយស្អាតវាចាស្អាតណែវាចាស្អាតសំដៅលើពាក្យនិយាយនិយាយព្រោះបណ្ឌិតគេមិនងាយនិយាយបបោចអត់ប្រយោជន៍ទេមែនទេណាញោមបណ្ឌិតមិនងាយនិយាយបបោចអត់ប្រយោជន៍ទេនិយាយបបោចប្រពេចប្រខ្លោចគ្មានស្គាល់កាលអត់ប្រយោជន៍មិនមែនបណ្ឌិតទេអ្នកដែលនិយាយប្រពេចប្របោចប្រពេចប្រខ្លោចអត់ប្រយោជន៍នេះគឺមិនមែនបណ្ឌិតទេបណ្ឌិតគេមិននិយាយឲ្យសារពាក្យគេទេ
និយាយយូរយូរទៅគេចូលចិត្តស្ដាប់និយាយយូរយូរទៅគេស្ដាប់បានប្រយោជន៍និយាយយូរយូរទៅគេសែតគប់ទៅលឺពាក្យមួយម៉ាត់របស់បណ្ឌិតគេនិយាយហ្នឹងធ្វើឲ្យយើងហ្នឹងភ្ញាក់ខ្លួនតែបើបណ្ឌិតនិយាយដល់អត់ប្រយោជន៍យូរទៅសាបបណ្ឌិតខ្លួនឯងហ្នឹងតែម្ដងណាស់ញោមណាស់ណាស់ញោមណាស់ម៉ែនិងឪទូមានកូនដូចគ្នាបើគិតតែពីប្រពេចប្រតោចប្រព្រឹកប្រក្លូចអត់ប្រយោជន៍ទេកូនយូរទៅស្ដាប់បានម្ដងពីរដងប្រយោជន៍ធម្មតាដើរទៅតែដល់ផ្ទះម៉ែលូទៅបានបន្តិចដេកតែលក់ទៅវាចប់បាត់ឃើញទេញាតិញោមសួមហោះថ្ងៃអញ្ចឹងដែរហ្នឹងមិនមែនអញ្ចឹងទេមែនទេញោមណោះណាស់ញោមណោះណាស់ញោមណោះអាហ្នឹងមិនមែនអញ្ចឹងទេគឺនិយាយមុននឹងហានិយាយគិតនិយាយអីបានប្រយោជន៍និយាយប្រពេចប្របោចប្រភ្លេចប្រភ្លោចអត់ប្រយោជន៍ដូចដើកបែកស្នូកអញ្ចឹងកាលមុនស្នូកដើកស្អាតណាស់ប៉ុន្តែទាស់មកពីមាត់ប្រភ្លេចប្រភ្លោចហ្នឹងហ្មងបានធ្លាក់ទៅលើចុងថ្នោតកាតូស៊ីកាក្អែកនោះកាលហ្នឹងនោះអត់ដឹងទេມັນគេប្រាប់កាគេនៅលើចុងថ្នោតនោះមែនទេញោមណាស់មកពីអីមកពីអាមាត់ហ្នឹងវាហាអញ្ចឹងបានធ្លាក់ពីលើចុងថ្នោតមកវិញនោះអានឹងមាត់អត់ប្រយោជន៍អញ្ចឹងបណ្ឌិតមិនមែនហាមាត់អញ្ចឹងទេនិយាយតើតែមានប្រយោជន៍សំហានិយាយមែនទេញាតិញោមដែលកំណាប់លោកថាពាក្យមានប្រយោជន៍បានគេហានិយាយពាក្យមានប្រយោជន៍សំហាស្ដីកំហានិយាយអត់ប្រយោជន៍ឃើញទេញាតិញោមពាក្យកំណាប់គេដែរអញ្ចឹងណាកាលណាបើមានប្រយោជន៍ចាំនិយាយបើអត់ប្រយោជន៍កុំនិយាយមែនទេញោមណាតែបើនិយាយចេះនិយាយរហូតកាលណាក៏និយាយកាលណាក៏និយាយអាហ្នឹងលែងទៅជាមានប្រយោជន៍បាត់ទៅហើយញាតិញោមចំណាំមើលក្នុងសន្តរកថាក្នុងពិធីមតិញអីមួយមួយក្នុងពិធីស្អីមួយមួយដែលឡើងនិយាយចាប់ពី1ម៉ោងម្នាក់1ម៉ោងនិយាយយ៉ាងច្រើន1ម៉ោងនិយាយពាក្យខ្លះគេនិយាយ1ម៉ោងដែរចាប់ផ្ដើមនិយាយតែកន្លះម៉ោងគេដើរចោលអស់ដើរលេងចោលលេងហ្នឹងទៅហើយតើអង្គុយជក់បរិយក្បែរគល់ដូងចាប់ផ្ដើមពោលចុះថ្មម៉ានបានគេចប់ទេមែនអញដូចស្ដាប់បាននៅតែប៉ែហ្នឹងណែវាមានម៉ាក់អញ្ចឹងគេញាតិយងជក់អស់មកដើរមកទៀតមកទៀតមិនទាន់ចប់ទៅជួបម្ដងទៀតងាប់អញបើប្រងតែឲ្យសរងអដែលអស់និយាយនោះនិយាយឲ្យទៅស្ដាប់គ្មានបាទនេះអ្នកខ្លះមិនមែនទេអ្នកធំពេកខ្លះនិយាយគេធុញណាញោមតែគេមិនប្រាប់យើងតែធុញប៉ុន្តែយើងអត់ព្រមចេះគិតខ្លួនឯងតែគេធុញយើងទេមែនទេញោមណោះចឹងបាទអាត្មាចង់ប្រាប់ណាប៉ុន្តែយើងមិនគ្មានពេលទេឲ្យអ្នកធំស្ដាប់អ្នកធំវាមិនសូវមុនបាទបើគាត់តែចង់និយាយចឹងនិយាយចោលទៅបើអ្នកធំខ្លះម្នាក់ពីរនាក់ក៏ល្អស្ដាប់ដែរពេលខ្លះគិតខ្លួនឯងផងកុំអាងឯងកាន់មីក្រូមកនិយាយគេស្ដាប់រហូតអាងមានស្អីស្អីកពិកកពកនៅវិមុខហ្នឹងដែរគេស្ដាប់ឯងរហូតតាមពិតគេមិនរីករាយស្ដាប់ទេគេរីករាយយកអាហ្នឹងតើឲ្យតែចប់ងាទៅផ្ទះតើមែនទេញោមណាតែសំដីអ្នកខ្លះអត់មានរបស់នៅហ្នឹងទេតែនិយាយឲ្យចប់គេអត់ចង់ឲ្យចប់និយាយវាចាប់ដើមទៅបញ្ចូលទៅចូលទៅចូលទៅវាមានប្រយោជន៍សម្រាប់គាត់គាត់អត់ចង់ឲ្យចប់ទេអញ្ចឹងហើយបែរទៅពេលខ្លះមើលកាលមែនទេញោមណោះហើយពៀមានប្រយោជន៍ទទួលមានគេមើលកាល
ទូលមានកូនក៏ដោយមើលកាលណាខ្ញុំបើគេពងសវង្ខូបទេកុំទទួលមានគេប្រយ័ត្នបៃឆ្នាំងបៃចានម្ដុំនឹងអស់កុំនៅឲ្យតែស្ងៀមទៅមិនមាត់ក៏គេមិនថាយើងនឹងកដែរណែនេះខ្ញុំណោះប៉ុន្តែមិនអញ្ចឹងនិយាយខ្លះអាសវង្ខទៅទេសនាគេស្ដាប់ហេងអញ្ចឹងហេងកាត់កពូចតើឯណាពូចអញគ្មានអាណាប្រមឹកដូចហេងឯណាហេងចេះស្ដាប់លោកទេណើមើលលោកប៉ាឡោគេទេហ្នឹងវត្តប្រាសាទនេះខ្មៅព្រោះគេបោកប្រដិតយោចោគេខឹងទាំងប៉ាឡោហ្នឹងទៀតកុំមកលើកប៉ាឡោអាពេលហ្នឹងលើកតែគ្នាឯងហ្នឹងទៅកុំយកអាត្មាមកដាក់បែរហ្នឹងណាញោមណាហ្នឹងផ្ដាំមកហើយអាគេសវឹងកុំយកប៉ាឡោមកបែរហ្នឹងប្រយ័ត្នបែកខ្ទេចរដយោហ្នឹងបាទហើយកុំទទួលមានអាគេពងសវង្ខហ្នឹងធំសិនណាមែនទេខ្ញុំធំតើវាដេកលក់ស្អែកវាស្វាងទេយកមកណាខ្ញុំណាមើលកាលបណ្ឌិតនិយាយមើលកាលមែនទេខ្ញុំអ្នកធំអាងធំនិយាយមើលកាលនិយាយមើលមនុស្សមនុស្សពេលខ្លះនិយាយទៅមើលរាល់ថ្ងៃដឹងមុខដឹងមុខណាណាចូលចិត្តស្ដាប់ណាណាមិនចូលចិត្តស្ដាប់ណាណាបន់ឲ្យឆាប់ចប់ហើយណានាជឺក្បាលជង្គង់ហើយណានាស្ពឹកជើងចិត្តទេមិនបាត់ភ្នែកណាទេបើកតែភ្នែកណាអញ្ចឹងដឹងមើលតែរៀងអេចអូចអេចអូចហើយមើលតែមុខងួលហើយអេវ៉ាន់ប្រយអត់ប្របាកទេអាមនេះអ្នកទេនោះអញ្ចឹងក្រាន់តែអ្នកខ្លាននិយាយអត់ស្គាល់កាលមែនទេញោមណាអញ្ចឹងតើមានវិចារស្អាតចិត្តស្អាតទៀតចិត្តប្រកបដោយសោមនស្សរីករាយនឹងចិត្តប្រកបដោយមេត្តាមែនទេញាតិញោមនឹងបណ្ឌិតអង្គទី2ហៅថាអតសុទ្ធិទី3បរសុទ្ធិទន្ទឹមនឹងខ្លួនឯងស្អាតដឹកនាំគេឲ្យស្អាតផងឲ្យល្អផងយើងមានកតញ្ញូមេត្តាបិតាយើងយើងចេះជួយសង្គ្រោះគេយើងចេះមានមេត្តាដាក់គេយើងប្រាប់គេជួយណែនាំគេអានឹងធ្វើអញ្ចេះវិញត្រូវធ្វើអញ្ចេះវាត្រូវចែកឲ្យអ្នកដតីនឹងល្អផងដើម្បីឲ្យមនុស្សគេចូលចិត្តសែបគប់ណ៎ណាបានសែបគប់បណ្ឌិតណ៎នោះឧបមាទៅនឹងអណ្ដាតដែលប៉ះជាមួយរសសម្លនៅកន្តិករសជាតិនៃបណ្ឌិតកាន់តែខ្លាំងដោយអណ្ដាតប៉ះសម្លប៉ះតែមួយផ្លែដឹងប្រៃដឹងសាបទេដឹងទេដឹងហ៎ដឹងហ៎មិនថាដឹងហ៎អណ្ដាតប៉ះសម្លដឹងប្រៃដឹងសាភ្លាមហ៎ដឹងចោះបើវែកនៅក្នុងឆ្នាំងសម្លដឹងហ៎នឹងអានឹងដូចគ្នាណាញោមសែបគប់សប្បុរសក្នុងនាមយើងចង់ជាសប្បុរសឆាប់ទៅឆាប់ប៉ះគ្នាណាតែបើពៀលទៅសែបគប់បណ្ឌិតមិនងាយទេមែនទេញាតិញោមណោះមិនងាយទេញោមមិនងាយចឹងមែនណាអត់ងាយទេយ៉ាងណាមិញបរសុទ្ធិញ៉ាំងអ្នកដតីឲ្យស្អាតបរិសុទ្ធដូចយើងផងទើបបានគេចូលចិត្តសែបគប់យើងនាំអំពើល្អឲ្យយើងដែរហើយនាំអំពើល្អឲ្យគាត់អ្នកសែបគប់ដែរទី4សង្ឃៈសង្គ្រោះចេះសង្គ្រោះញាតិញោមសង្គ្រោះមាន2មួយសង្គ្រោះឲ្យដោយវត្ថុដូចជាទៀនធ្វើទៀន2សង្គ្រោះដោយពាក្យអវាទទូមានដោយព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធដោយសារលោកសង្គ្រោះបរិស័ទឃើញបរិស័ទហ្នឹងលិចក្នុងសម្បត្តិទុកមហាទុកក្នុងវត្តសង្សារប
្រះអង្គត្រឹមតែយកលុយឲ្យយកមីសឲ្យកាត់បន្ថយតាមរយៈតែសេចក្តីទុកនៅមានដដែលឃើញទេញាតិញោមមែនមែនញាតិញោមអញ្ចឹងមានតែឲ្យមនុស្សយល់នៅធម៌មានបញ្ញាចាក់ធ្លុះនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រះចាក់រាគាគាគាទីកិលេសទាំងឡាយទាំងពួងមនុស្សនោះអស់កិលេសបោះពួយទៅរកព្រះនិព្វានផុតសមុទ្រទុកបានឃើញទេញាតិញោមអញ្ចឹងបានព្រះអង្គសម្ដែងអវាទដោយការសង្គ្រោះមនុស្សខ្លះតែម្នាក់ព្រះអង្គទៅសង្គ្រោះណាញាតិញោមតែម្នាក់ណាញាតិញោមមិនមែនច្រើនណាម្នាក់ដែនអលវ័យញាតិញោមនាងទារិកាម្នាក់120យោជន៍ទៅពិសាវថីទៅ120យោជន៍ទៅសង្គ្រោះតែនាងនឹងម្នាក់ឃើញទេញាតិញោមព្រោះនាងនឹងមានឧបនិស្ស័យឃើញហើយទៅដល់អត់ធ្វើអីទេអត់ចែកអីឲ្យទេទៅដល់ពន្យល់តែម្ដងប្រកបដោយមេត្តាចិត្តឃើញទេញាតិញោមនឹងចង់សង្គ្រោះការសង្គ្រោះមាន2រីករាយសង្គ្រោះជាមួយនឹងវត្ថុទានក៏សង្គ្រោះចោះលុយកាក់ក៏អាវសម្លៀកបំពាក់មែនទេញាតិញោមណាញាតិញោមធ្លាប់ធ្វើមែនទេអ្នកក្រកំសត់អីសពគ្រប់អីចេះតែចែកទានធ្វើទានសង្គ្រោះវត្តអារាមខ្វះខាតសង្គ្រោះធ្វើផ្លូវបបាក់ជួយសង្គ្រោះបរិច្ចាគខ្លួនឯងឃើញទេញាតិញោមនឹងការសង្គ្រោះសង្គ្រោះមួយទៀតត្រូវប្រាប់គាត់ទៀតឲ្យទានដល់គាត់ញឹកញឹកគួរតែប្រាប់គាត់ទៅប្រឡងបើមិនប្រាប់ណាស់តែបានរហូតលែងរស់ស៊ីអីសតចាំតែមកសុំរហូតតែម្ដងសម័យព្រះសបោណាសុំតពូជញោមញោមអើយសុំតពូជសម័យព្រះមានរឿងច្រើនណាស់ប៉ិនរឿងហ្នឹង362រឿងហ្នឹងមានក្នុងហ្នឹងហើយឥឡូវទៅរឿងទី1ឯងចាំរឿងហ្នឹងញោមចាំរងចាំស្ដាប់តាមរដ្ឋយោដោះចាំអាត្មាចាក់ឲ្យណាញោមណាទេរឿងទី1នៅភូមិចាឃុំចាស្រុកព្រៃកបាស់ហ្នឹងឯងណាញោមណាហ្នឹងគ្រាន់ប្រាប់ថាបើសង្គ្រោះអញ្ចឹងយើងត្រូវប្រាប់ប្រាប់មនុស្សបរៀនមនុស្សចង់ឲ្យមនុស្សផុតពីល្ងង់ផុតពីក្រតើតែធ្វើម៉េចឲ្យមនុស្សហ្នឹងផ្ងាររបស់ដែលកាត់ចេញមកឲ្យឃើញថាហេតុអីបានវាអញ្ចឹងអាហ្នឹងបានជាការសង្គ្រោះមែនទេញាតិញោមណាសង្គ្រោះដោយព្រះសម្មាសម្ពុទ្ធគឺសង្គ្រោះដោយឲ្យចាក់ធ្លុះរកកន្លែងសុខគឺព្រះនិព្វានសរុបមកវិញទាំង4អង្គរបស់បណ្ឌិតនេះតើបានឈ្មោះថាបណ្ឌិតបានມັນបាច់សញ្ញាបត្រក៏បណ្ឌិតដែរដែលព្រះសម្មាសម្ពុទ្ធឲ្យនាមថាជាបណ្ឌិតហើយបណ្ឌិតត្រូវចេះក្នុងកាលវេលាដែលចេះត្រូវល្ងង់ក្នុងកាលវេលាដែលត្រូវល្ងង់មិនមែនចេះសោះពេលទេណាស់ញោមណាណាស់ញោមណាអ្នកល្ងង់មិនមែនអង្គុយតែល្ងង់ទេត្រូវចេះពេលខ្លះដែរមែនទេញាតិញោមត្រូវចេះពេលខ្លះដែរមិនមែនអង្គុយតែល្ងង់ទេហើយអ្នកចេះត្រូវតែឆ្លាតគ្រប់ពេលគ្រប់វេលាញាតិញោមដែលធ្លាប់លើរឿងធនជ័យផ្លេចក្បួនកុហកហ៎ដែលធ្លាប់លើដែរມັນបរិជាតណៃបកាយកុហកមើលកុហកឲ្យយើងជឿមើលគាត់តែទូលបង្គំផ្លេចអាក្បួនកុហកនៅផ្ទះបាត់ទៅហើយអើឥឡូវទៅយកចាំមកមកអង្គុយមកអង្គុយមកកុហកឲ្យយើងស្ដាប់មកអាហ្នឹងកុហកឯងផ្លេចក្បួនកុហកឯងអញ្ចឹងពេលខ្លះចេះក្នុងពេលដែលត្រូវចេះមែនទេញាតិញោមល្ងង់ក្នុងពេលដែលត្រូវល្ងង់សូមអនុមោទនីនេះអត់មានអុញទេមួយម៉ោងហើយនោះ56នាទីហើយមានអុញទេចប់ហើយអញ្ចឹងការសម្ដែងធោះចប់ប៉ុណ្ណេះណាញោមណាហ្នឹងហើយក្នុងរឿង
ទី1បាទរឿងទី1អញ្ចឹងការសំដែងមានចំណុចណាមិនសមរម្យខុសឆ្គងរំលងពាក្យសម្ដីសេចក្តីអធិប្បាយមិនទំនងត្រង់ណាសូមសប្បុរសពុទ្ធបរិស័ទគ្រប់ទិសទីមេត្តាខន្តីអភ័យទោសប្រគេនបុណ្យកុសលប្រគុណម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលពុទ្ធបរិស័ទអស់លោកទាំងអស់សូមបានសុខបានចម្រើនប្រាថ្នាអ្វីសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនា